quá thông thông mà sạch bông đó nè. Mưa đêm mà nè mà nè. Nè. Kê co sang của cô quạt. Mưa phụ quạt lực mò. Nè cư chì Sạch nè. Nè cư chì sạch. Sạch mê to. Nhi phổ quân sẽ đạch tập phi ông nâng phổ quân á nâng với mà hai xây tí mũi mà hai xây tí phi ok mà hai xây phi ông bài yon yeah đây là mục bài yon đồ chân này yeah mục của prom nâng mục của sạp đến chê mặt tình bơ lưng nâu đào mục của giờ của prom nâng nâng mục chê mặt tình bơ chân nên đông về sợ lâu nè mưa đó ha sạch sạch nè anh ấy kêu chuột chru cái này kêu chuột chru cái này nhé cái kêu sầm lạp cô អត់មានពាក្យអើទេនេះមកឈីរីរកាយ៉ាពងដៅនេះអត់មានពាក្យអើទេសម័យហ្នឹងអត់មានពាក្យអើទេអញ្ចឹងបានណានៅនៅនៅជាមប្រសាទនេះអត់មានអត់មានអើទេមានតែចឹងឯងប្រដាប់លម្អប៉ុណ្ណឹងឯងណាព្រះសាទសាស្កាសាស្កាចាប់ពោះហ៎ค่ะนะครับนี่สัตว์อ๋อจุกโปนไอ้จุกโปนอ่ะมาจะได้จุกโปนนี่นี่นี่ให้จุกโปนนี่ฮอกแบดเจอร์ไปนะสโปนนะนี่สดัดម៉ែជំនាន់នឹងធំធំណាបាទណាមានដល់មានជំនាន់នឹងបៃអតខេជាបុផាទេវីទេពអប្សរាស្វាអបទេពអប្សរស្វាគមមិសេព្រះនាងលីវីទី1ណាព្រះនាងទីលីទី1ហ្នឹងគឺប្រពន្ធស្ដេចព្រះនាងលីវីពុតជ័យបានទី7ទី1ជាពេកអើយ៉ាព្រះនាងលីវីប្រពន្ធស្ដេចត្រីប្រមាណជ័យប្រមាណទី7ជ័យប៉ុណ្ណឹងហើយ When we activists we are right now នេះគឺជាព្រះនាងអន្ទ្រទេវីព្រះបាទជ័យប្រមាណទី7អូខេព្រះនាងអន្ទ្រទេវីនិងព្រះបាទជ័យប្រមាណទី7បាទជ័យប្រមាណទី7ព្រះនាងអន្ទ្រទេវីអាហ៎នេះវាហ្នឹងហើយបើឲ្យអានឲ្យហ្នឹងយ៉ាអានយ
came to write the history. He's the one. Yeah. នឹងហ៎នឹងព្រះបាទអង្គឌួងគាត់ជាព្រះបាទអង្គឌួងអង្គក៏ឈ្មោះសរាមរិទ្ធនេះសរាមរិទ្ធហើយស្ដេចសៀនុគឺជាកូនរបស់គាត់អូខេគ្វីនសូសវ័តគ្វីនសូសវ័តពុសលកុសលមេកុសមៈស៊ីសវៈកុសមៈគាត់ជាសម្ដេចមិនបានសោយរីទេជាសម្ដេច8នោះយមត្រីហ៎យមត្រីជាសម្ដេចសង្ឃជួនណាតនឹងជាភិរមអក្រមងុយភិរមងុយភិរមងុយតាមការពិតអ្នកហៅក្រមងុយភិរមងុយភិរមងុយអ្នកចប៉ៃជនជាតិខ្មែរអ៊ីស្លាមនេះជនជាតិភ្នំជនជាតិភ្នំនេះជនជាតិភ្នំឈ្មោះគេរបស់ឆ្កែយ៉ាជនជាតិភ្នំគេដាំបាយដាំស្លគេដូចគ្នាដូចលាវអញ្ចឹងណាជាជាតិលាវនេះជនជាតិក្រឹងនេះជនជាតិក្រឹងភ្នងក្រឹងភ្នងក្រឹងបើឈាមយ៉ានេះគឺលោកតាស៊ីសមុទ្រនិងអ្នកនាងរស់សរីសុធាលោកតាសិនស៊ីសមុទ្រនិងអ្នកនាងរស់សរីសុធាអានេះគឺជាក្រុមគ្រួសារសុភមង្គលនេះក្រុមគ្រួសារសុភមង្គលដែលមានទ្រព្យសម្បត្តិត្រឹមអីចឹងណាអញ្ចឹងណានេះគឺជាតារាភាពយន្តគង់សំអឿនគង់សំអឿនហើយទីសរីហ៎នេះដល់បូលីហ៎នេះបូលីនេះនោះបូលីអត់ចាំនេះឯកសន្តានមេតបបច្ចុប្បន្នឯកសន្តានមេតបបច្ចុប្បន្នហើយនេះតារាភាពយន្តឆ្នាំគ្រិស្តសករាជ90ពួកនេះសម័យសង្ឃឆ្នាំ90នឹងឆ្នាំ60 right បាទ60ឆ្នាំ60នេះឆ្នាំ8ឆ្នាំ90តារាភាពយន្តឆ្នាំ90ទស្សវត90សូមអរគុណដែលបានអញ្ជើញមកទស្សនាអបអរសាទរអប្សរាយូឡងគូកូនហៅភ្លេងហើយឆាប់មករាវត្តភ្នំព្រះគណេសដឹងអាគេមិនចង់ថតទេហៅគេថតដែរគេហៅ
Thank you.